ាសួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺប្រភេទប៉ា VIP ជាច្រើនចូលនៅក្នុងហាងវិញបងប្អូនណាចាដាច់ស្តុកម្សាចាបងប្អូនទាំងអស់គ្នាប្រភេទប៉ានេះដែរគឺប៉ា VIP ផ្កាផុសចាឡាយជាមួយនឹងអង្កាំចាពណ៌បៃតងឡាយជាមួយមាសចាបងប្អូនទាំងអស់គ្នាស្អាតខ្លាំងមែនទែនស្បាយទន់ណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាមកដល់ហាងផ្ទាល់វោះកាត់ដល់ហាងផ្ទាល់គឺចារើសបានតម្រូវការគ្រប់អម៉ូតតែម្ដងបងប្អូនណាចាហើយបងប្អូនទាំងអស់គ្នាចាកាត់ចាប់ពី5ឈុតឡើងនៅហាងគឺមានសេវាវោះដល់ផ្ទះតែម្ដងបងប្អូនណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាចង់មកវោះដល់ហាងផ្ទាល់ក៏បានចាកាត់ច្រើនអាចទៅវោះដល់ហាងទៅវោះដល់កន្លែងបងប្អូនទាំងអស់គ្នាផ្ទាល់ណាចាហើយប៉ាក់គឺសិតតែស្អាតស្អាតទៅតាមតម្រូវការរបស់អតិថិជនទាំងអស់គ្នាមានទាំងប៉ាក់ VIP ហូ VIP ហូខ្មែរហូបារាំងអ៊ីតាលីគឺយើងមានគ្រប់តម្រូវការរបស់អតិថិជនតែម្ដងណាបងប្អូនណាចាថ្ងៃនេះគឺឆ្លៀតពេលមកបង្ហាញម៉ូតប៉ាក់បន្តិចបងប្អូនណាចាចាំជើងក្រោយនឹងបង្ហាញម៉ូតជាច្រើនជូនអតិថិជនទាំងអស់គ្នាទៀតណាចាអរគុណ